Thank you.
ងចុះមកម្ដងម្ដងព្រៀងស្ទងរកតែកែវម្ដងផងភ័យផងអោផងកែវអើយតែនឹងបើឃើញអូនមកគួនប្រពន្ធញញឹមឆ្លងឆ្លើយគឺមានន័យថាបានសុខហើយចង់
ជូនទៅភ្លៀងចំទៅរៀងឬក៏កំកងឬកំពុងសោមឬតាកែវក្រុងឬមួយក៏ចង់ទៅបាត់ដំBye.
็ปรวยเปลทไงก็ปรวยบอมรอดลักมัดตาโอนมวยนวยจันดาตัวหายคนได้เอื้อมได้
ចាថាស្មងលោកសាយមួយថ្ងៃមួយថ្ងៃនឹកតែកលយ៉ាងក្នុងលោកកៃភ្លេចអ្វីភ្លេចបានតែរូបកែកលយ៉ាងភ្លេចមិនបានឡើយឃើញត្រាំត្រាយនៅតែនឹងភ្នែកអូនដូចប្រចណ្ឌដែលពេ
Thank you.
Ha ha ha.